ស្វ័យរៀងអត់បង្ខំទេប្រការីស្វ័យរៀងទោះបីជាមានបាររក្សាទោះបីជាមានបាទចំនួនមានឱកាសគ្រប់គ្រងទៅខាងលើក៏មិនបង្ខំបីដែរសុវណ្ណក៏សម្រេចចិត្តបដូរទិសដៅទៅលេងខាងឆ្វេងឲ្យហ្គាប៊ីក៏ស្រូឲ្យគ្រីស្ទៀនដូសាន់តូកន្លែងនេះគ្រីស្ទៀនបត់បានគ្រីស្ទៀនចូលគ្រាប់ដំបងបាទសម្រាប់សប្តាហ៍ទី2នេះរបស់គ្រីស្ទៀនហើយក៏ជាគ្រាប់បាល់ទី3នៃការបង្ហាញខ្លួនឲ្យប្រការីស្វ័យរៀងបាទសម្រាប់រដូវកាលលីកកម្ពុជាកម្ពុជារដូវកាល2024-2025កីឡាករដែលផ្ទេរមកពីក្លឹប Naga World សញ្ជាតិប្រេស៊ីលគ្រីស្ទៀនដូសាន់តូការធ្វើចលនាទទួលបាល់ពី Gabi ការប្រើប្រាស់ទេពកោសល្យផ្ទាល់ខ្លួនទាញរកអេឡង់ជើងស្ដាំបាទតាត់បញ្ចូលទីនាំមុខគ្រាប់ទី4ឲ្យប្រការីស្វ័យរៀងទៅលើក្រុមម្ចាស់ផ្ទះ ISI ដង្កោសែនជ័យ